ជំរាបសួរខ្ញុំបារីណូថ្ងៃនេះខ្ញុំបងរមៃមានដំណឹងពិសេសសម្រាប់មិត្តមិត្តនារីទាំងឡាយដែលផ្ដល់ជូននូវសេវាកម្មពិសេសដូចជាការប្រម៉ូសិនពិសេសចាប់ពី 30% រហូតដល់ 60% ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃ8មិនិនាជាចុងក្រោយក៏សូមអរគុណដល់អេមផងដែរដែលតែងតែ ខ្ញុំបារីណូបាទអៃលីនេះខ្ញុំបងរមៃក៏សូមអរគុណជាលើកចុងក្រោយមួយទៀតនិងសូមជម្រាបលាប្រិមិត្តក៏ជាអ្នកជួនទាំងអស់ផងដែរ